នេះគឺផាទីបុក310មិនមែនគ្រាន់តែមានដៃយួរដូចវ៉ាលីគេហៅថាផាទីបុក310នោះទេតែផាទីបុក310វារៀងខ្លាំងធំបន្តិចវាហ៊ានទៅលួចចំឡង style ពីផាទីបុក1000ដែលជាអតិរេកបុកបាស់មកបន្តិចមកនឹងទៅចំឡង style ពីផាទីបុក on the go បន្តិចទៅអ្វីដែលផាទីបុក310លួចចំឡងពីផាទីបុក1000គឺនៅត្រង់ប៊ុយតុង DJ ដែលប៊ុយតុង DJ នេះយើងដឹងស្រេចហើយថាមិនសូវជាមានអ្នកប្រើប៉ុន្មានទេ ត្រង់នេះយើងអាចនិយាយបានថាចំឡងបានតែចំឡងតែมันបានបន្ទុកពីអ្នកប្រើប្រាស់នោះទេតែបើងាកមើល style ដែល파티 box 310ចំឡងចេញពី파티 box on the go វិញគួរឲ្យបញ្ញត្តិណាស់គឺ파티 box 310អាចច្រៀង karaoke បានយ៉ាងរលូនដោយ on the go ដែរដោយវាមិនត្រូវការក្បាល microphone ដែលមាន echo ស្រាប់មកជាមួយក៏បានដែរនៅត្រង់នេះ ត្រូវចាត់ចតដោកហើយសម្រាប់អ្នកដៃជួយចាត់ច្រៀងអាចធ្វើឲ្យ on the go ធ្លាក់ប្រជាប្រិយភាពខ្លះក៏ថាបានដែរតែក៏មិនដល់ថ្នាក់វាចោះចាញ់ពីលើឆាកដែរព្រោះ on the go ឈ្នះផានទីបប310នៅត្រង់ថាវាអាងក្បាលមីក្រូមួយគូដែលភ្ជាប់មកជាមួយនៅក្នុងប្រអប់រួចជាស្រេចដូច្នេះសំទោសទុកមុនហើយសម្រាប់បាសទំហំស្របាលសបាលគ្នាតែអត់មានក្បាលមីក្រូ JBL Sin ភ្ជាប់មកជាមួយដូច on the go នោះ អញ្ចឹងខ្ញុំសូមបញ្ជាក់ច្បាស់ថាហាប់ទីបប310មិនមានភ្ជាប់ក្បាលមីក្រូមកជាមួយនៅក្នុងប្រអប់ស្រាប់នោះទេត្រូវតេញតាមក្រៅសំលេងជ្រៀងនៅពេលដែលយើងប្រើជាមួយក្បាលមីក្រូផ្សេងក្រៅពី AKG ឬក៏ JBL នោះគឺលមមនុស្សអាចទទួលយកបានប៉ុន្តែបើសិនជាគេជ្រៀងជាមួយក្បាលមីក្រូ JBL ឬ AKG នោះគឺថាពិរោះລະឡំនឹងលោតតែម្ដង ចម្ពោះចំណុចពិសេសមួយទៀតដែលมันត្រូវរំលងនោះគឺថា On the go បានអនុញ្ញាតឲ្យ310លួច style របស់វាមួយទៀតគឺបច្ចេកវិជា splash proof ដែលបច្ចេកវិជានេះគឺធន់នឹងការជះទឹកលើឬក៏ត្រូវភ្លៀងចម្ងាមតែវាមិនអាចទម្លាក់វាចូលទឹកបានទេព្រោះវាអាចលងខូចបានដោយឡែកចំពោះរចនាប័ទ្មស៊ិនដែលផាទីប ாக் series 300នៅតែរក្សាឲ្យមាននៅលើផាទីប ாக் 310នេះដដដែលគឺមានដូចជាប៊ូតុង boost bass និងប៊ូតុងបដោពអភ្លើងហើយនៅមានចំណុចមួយចំនួនទៀតដែលលោកអ្នកចាំបាននៅលើផាទីប ாக் 300គត់ងាកមកមើលភ្លើងបង្ហាញ បច្ចុប្បន្នកម្លាំងថ្មវិញគឺដូហាលើកនេះ JBL អូសជាពន្លឺភ្លើងជាប់គ្នាតែម្ដងដើម្បីបង្ហាញពីទឹកថ្មដែលនៅសល់នេះគឺមួយនេះគឺダイโอដូច Bali ដែលមើលពីចង្ាយសម្គាល់បានថាផាទីប ਾਕ 310ខុសពីផាទីប ਾਕ 300គត់ប៉ុន្តែ យើងមិនដឹងជានាំគ្នាប្រើញឹកញាប់បណ្ណានោះទេពីព្រោះថាផាតធីបុក310វាមិនធ្ងន់អីលើសពីផាតធីបុក300គត់ប៉ុណ្ណោះឡើយហើយបើសិនជាយើងអូសដើររៀងលឿនឬចំកន្លែងរលាក់នោះវាអាចនឹងមិនធានាដល់លំនឹងរបស់វាឡើយចុះសំលេងរបស់ផាតធីបុក310វិញយ៉ាងមិនដែរសំលេងខ្ញុំឯងនិយាយបានថាវាស្ទើរតែលើសផាតធីបុក300គត់ដល់ទៅ2ដងឯណោះសំលេងបុកបាស់ខ្លាំងជាងមុនចំណាយសំលេងមិតឬក៏ហើយនោះ ក <S preachers> so ាន់តែលើច្បាស់ជាងមុនផងដែរត្រង់នេះខ្ញុំសូមនិយាយឲ្យច្បាស់តែគិតថាផាតធីបុក310มันແມ່ນ update លមុំៗនោះទេគឺក្រុមហ៊ុនស្ដាច់សម្លេង JBL បាន update យ៉ាងដាច់ឆ្ងាយពីផាតធីបុក300គត់ស្ទើរតែហៅមិនលើចង់ដឹងយ៉ាងណានោះសូមអញ្ជើញមកសាខាសម្លេងនៅផ្ទាល់នៅ JBL showroom ទល់មុខផ្សារ હે นលីយើងខ្ញុំមានសេវាបង្រំលួសជាមួយធានាគេ AON និងមានសេវាផ្ញើជូនទូទាំងប្រទេសដោយឥតគិតថ្លៃផងដែរមិនទាន់អត់ទេ នៅចំក្រោយមួយទៀតផាតធីបុក310មានសម្រស់ស្បែករលឹបរលោងសូមរុងចាំទស្សនាវីដេអូផ្សេងៗទៀត JBL Showroom ទល់មុខផ្សារ હેનલી ពិភពធំបាស់ JBL